នៅល្ងាចថ្ងៃទី4ខែកក្កដាឆ្នាំ2015ជាថ្ងៃទី3នៃការស្នាក់អាស្រ័យអញ្ជើញចូលរួមកិច្ចប្រជុំមេគង្គជប៉ុនលើកទី7នៅទីក្រុងតូក្យូប្រទេសជប៉ុនសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យថ្នាក់ដឹកនាំក្រុមហ៊ុនវិនិយោគទុនធំធំចំនួន6ក្នុងនោះរួមមានក្រុមហ៊ុន Mitsui ក្រុមហ៊ុន Preng Mitsui Oil ក្រុមហ៊ុន Denso Corporation ក្រុមហ៊ុន Sumitomo Wiring System ក្រុមហ៊ុន Minibia និងក្រុមហ៊ុន Yasaka Corporation ចូលជួបសម្ដែងការគូសមនិងពិភាក្សាការងារក្នុងជំនួបដាច់ដោយឡែកពីគ្នានៃក្រុមហ៊ុនវិនិយោគទាំង6សម្ដេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍ថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតជូនចំពោះថ្នាក់ដឹកនាំនៃក្រុមហ៊ុនទាំង6របស់ប្រទេសជប៉ុនដែលបានមកបដាក់ទុនក្នុងប្រទេសកម្ពុជាសម្ដេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍ថាកម្ពុជាមានសក្តានុពលយ៉ាងខ្លាំងក្នុងការទាក់ទាញអ្នកវិនិយោគពីគ្រប់ទិសទីទាំងអស់ក្នុងការទៅបដាក់ទុនក្នុងប្រទេសកម្ពុជាជាពិសេសទៅទៀតច្បាប់វិនិយោគរបស់កម្ពុជាបានផ្ដល់នូវភាពអនុគ្រោះយ៉ាងខ្លាំងដល់គ្រប់ក្រុមហ៊ុនវិនិយោគបរទេសទាំងអស់ដែលមានបំណងទៅបដាក់ទុននៅកម្ពុជាពោលគឺក្រុមហ៊ុនអាចធ្វើការបដាក់ទុន 100% ដោយមិនចាំបាច់មានដៃគូក្នុងស្រុកនិងដោយមិនមានការកំណត់ទុនតាមការគូបញ្ជាក់ពីក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាបានឲ្យដឹងថាវិនិយោគទុនរបស់ប្រទេសជប៉ុននៅកម្ពុជាកាលពីឆ្នាំ2014មានទឹកប្រាក់$68 លានអាមេរិកដោយឡែកក្នុងរយៈពេល2ខែដើមឆ្នាំ2015មានទឹកប្រាក់ចំនួនជាង$20 លានអាមេរិកការវិនិយោគទាំងអស់នោះរួមមានការវិនិយោគលើវិស័យឧស្សាហកម្មកាត់ដេរសម្លៀកបំពាក់ការកែច្នៃឈើគ្រឿងចក្រនិងការដំឡើងរថយន្តជាដើមក្នុងចំនួនពិភាក្សាគ្នានោះដែរថ្នាក់ដឹកនាំក្រុមហ៊ុនទាំងអស់បានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតជូនសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលបានចំណាយពេលវេលាដ៏មានតម្លៃបំផុតរបស់សម្តេចអនុញ្ញាតឲ្យថ្នាក់ដឹកនាំក្រុមហ៊ុនទាំងអស់ដែលមានវត្តមាននៅពេលនេះចូលជួបសម្តេចកកុសមនិងពិភាក្សាការងារជាពិសេសបានសិក្សាស្វែងយល់និងទទួលនៅអនុសាសន៍បន្ថែមទៀតពីសម្តេចតេជោនាយករដ្ឋមន្ត្រីក្នុងការតម្រង់ទិសដល់ការងារវិនិយោគក្នុងប្រទេសកម្ពុជាតាមរយៈចំនួនពិភាក្សាគ្នានោះដែរថ្នាក់ដឹកនាំក្រុមហ៊ុនបានសម្ដែងនឹងការកោតសរសើរនិងវាតម្លៃខ្ពស់ជូនចំពោះសកម្មភាពដឹកនាំរបស់សម្ដេចតេជោដែលបានផ្ដល់អធិភាពដល់អ្នកវិនិយោគទុនបរទេសមិនថាតែវិនិយោគមកពីប្រទេសជប៉ុននោះទេពោលគឺផ្ដល់អធិភាពដល់វិនិយោគទុនបរទេសទាំងអស់ដែលមានបំណងមកបដាក់ទុនពិតប្រាកដនៅកម្ពុជាជាមួយគ្នានេះដែរថ្នាក់ដឹកនាំទាំងអស់បានសម្ដែងនូវការកោតសរសើរនិងវិតម្លៃខ្ពស់ចំពោះកំណើនសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាដែលមានកំណើនគួរឲ្យកត់សម្គាល់ពិសេសក្រោមការដឹកនាំដោយផ្ទាល់ពីសំណាក់សម្ដេចតេជោនាយករដ្ឋមន្ត្រីបន្ទាប់មកនៅរាត្រីថ្ងៃដដែលនោះដែរអាចដំហ្វូមីអាគីតាកាហាស៊ីអតីតឯកអគ្គរដ្ឋទូតជប៉ុនប្រចាំកម្ពុជានិងជាប្រធានសមាគមកម្ពុជាជប៉ុនរៀបចំពិធីអាហារពេលល្ងាចជាមហាកិត្តិយសជូនសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងគណៈបុត្រភូជនខ្ពស់រាជរដ្ឋាភិបាលកម្ពុជាដែលបានអញ្ជើញចូលរួមកិច្ចប្រជុំកំពូលមេគង្គជប៉ុនលើកទី7នៅទីក្រុងតូក្យូប្រទេសជប៉ុន
ហើយដងហ្វូមីអាគីតាកាហាស៊ីក៏បានថ្លែងនឹងការគោរពការសរសើរនិងវិនិច្ឆ័យខ្ពស់ចំពោះកំណើនសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាដែលរក្សានៅកំណើនជាង 7% ក្នុងមួយឆ្នាំដែលនោះគឺជាការបដិញ្ញាចិត្តយ៉ាងមុតមមរបស់សម្ដេចក្នុងការជំរុញកំណើនសេដ្ឋកិច្ចការកាត់បន្ថយភាពក្រីក្រនិងការអភិវឌ្ឍប្រទេសប្រកបដោយនិរន្តរភាពបំផុតនោះអាចដំប្រធានមានប្រសាសន៍បន្តថាសមាគមនៃប្រទេសទាំងពីរបានភ្ជាប់នូវទំនាក់ទំនងជាមិត្តភាពជាមួយនឹងបណ្ដាប្រទេសនានាលើសកលលោកនិងសម្បូរទៅដោយបញ្ញវន្តវ័យក្មេងតាមរយៈអាចដំមានការរីករាយយ៉ាងខ្លាំងក្នុងការបង្កើនកិច្ចសហប្រតិបត្តិការជាមួយនឹងប្រទេសកម្ពុជាដើម្បីជួយគ្នាទៅវិញទៅមកក្នុងគោលបំណងជួយដល់យុវជនជំនាន់ក្រោយរបស់យើងកាន់តែមានទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការជាមួយគ្នាឲ្យកាន់តែប្រសើរឡើងសម្ដេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍ថាសម្ដេចពិតជាមានការរីករាយខ្លាំងណាស់ដោយបានអញ្ជើញមកកាន់ទីក្រុងតូក្យូប្រទេសជប៉ុនសារជាថ្មីម្ដងទៀតដើម្បីចូលរួមកិច្ចប្រជុំកំពូលមេគង្គជប៉ុនលើកទី7នៅទីក្រុងតូក្យូប្រទេសជប៉ុនសម្ដេចតេជោមានប្រសាសន៍បន្តថាវត្តមានរបស់សម្ដេចមកកាន់ប្រទេសជប៉ុននៅពេលនេះមិនគ្រាន់តែផ្ដល់ឱកាសឲ្យរូបសម្ដេចធ្វើការជាមួយភាគីជប៉ុននិងថ្នាក់ដឹកនាំនៃប្រទេសមេគង្គដែលតាក់ទិនទៅនឹងការរួមគ្នាដោះស្រាយនឹងការបង្កើនកិច្ចសហប្រតិបត្តិការសម្រាប់តំបន់មេគង្គជាមួយនឹងប្រទេសជប៉ុនប៉ុណ្ណោះទេប៉ុន្តែវត្តមានរបស់សម្ដេចមកកាន់ប្រទេសជប៉ុននៅពេលនេះគឺក្នុងន័យដើម្បីផ្ដល់ឱកាសឲ្យរូបសម្ដេចបានជួបប្រស័យជាមួយនឹងថ្នាក់ដឹកនាំជប៉ុនក្នុងគោលបំណងពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការនៃប្រទេសទាំងពីរកម្ពុជាជប៉ុនឲ្យកាន់តែរឹងមាំទ្វេឡើងថែមទៀតសម្ដេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍បន្តថាសម្ដេចនឹងខិតខំប្រឹងប្រែងឲ្យអស់ពីសមត្ថភាពក្នុងការពង្រីកចំណងទាក់ទងជាមួយនឹងប្រទេសជប៉ុនឲ្យឈានដល់ចំណុចកំពូលថ្មីទៀតគោលគឺនៅពេលខាងមុខរូបសម្ដេចផ្ទាល់នឹងធ្វើការជាមួយនឹងថ្នាក់ដឹកនាំជប៉ុនដើម្បីពង្រីកទំនាក់ទំនងនៃប្រទេសទាំងពីរជាដៃគូយុទ្ធសាស្ត្រទៅកាន់ទំនាក់ទំនងក្នុងភាពជាដៃគូយុទ្ធសាស្ត្រទូលំទូលាយបន្ទាប់មកនៅរាត្រីថ្ងៃដដែលនោះដែរសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យថ្នាក់ដឹកនាំគ្រូបង្វឹកនិងក្រុមកីឡាករបាល់ទាត់យុវជនអាយុក្រោម15ឆ្នាំចំនួន32នាក់ដែលមានវត្តមានចូលរួមប្រកួតកីឡាជាលក្ខណៈមិត្តភាពក្នុងប្រទេសមេគង្គជប៉ុនចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារសម្ដេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍នៅចំពោះមុខថ្នាក់ដឹកនាំគ្រូបង្វឹកនិងកីឡាករយុវជនទាំង32នាក់នោះថាបើទោះបីប្រទេសយើងតូចកីឡាកររបស់យើងមានកាយសម្បទាតូចក៏ពិតមែនប៉ុន្តែនៅពេលចូលរួមប្រកួតគឺយើងមិនត្រូវខ្លោបខ្លាចំពោះឥទ្ធិពលអ្វីទាំងអស់ពោលគឺយើងប្រកួតទៅតាមលក្ខណៈបច្ចេកទេសនិងជំនាញដែលយើងមានពិតប្រាកដតាមរយៈកិច្ចសន្ទនាគ្នានោះដែរសម្ដេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍សម្ដែងនៃការវាតម្លៃខ្ពស់និងការសរសើរដល់ក្រុមយុវជនវ័យក្មេងរបស់កម្ពុជាដែលអ្នកទាំងអស់គ្នានេះហើយគឺជាអ្នកបន្តវេននិងជាអ្នកនាំកិត្តិយសជូនប្រទេសជាតិតាមរយៈកម្ពុជាដែលនឹងធ្វើជាម្ចាស់ផ្ទះកីឡាស៊ីហ្គេមនៅឆ្នាំ2023ខាងមុខ
សម្តេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍ជំរុញលើកទឹកចិត្តដល់កីឡាករវ័យក្មេងទាំងនោះក៏ដូចជាកីឡាវ័យក្មេងដទៃទៀតបន្តខិតខំប្រឹងប្រែងពីពេលបច្ចុប្បន្ននេះតទៅហើយរហូតដល់ឆ្នាំ2023យុវវ័យវ័យក្មេងទាំងនេះនឹងក្លាយទៅជាអ្នកប្រកួតប្រជែងដ៏ស្វិតស្វាញនឹងនាំជ័យលាភីជូនប្រទេសជាតិហើយយុវវ័យវ័យក្មេងទាំងអស់នេះនឹងក្លាយទៅជាកីឡាករជំរឿសជាតិមិនគ្រាន់តែដើម្បីត្រៀមខ្លួនធ្វើជាម្ចាស់ផ្ទះនោះទេគឺក៏ដើម្បីត្រៀមខ្លួនសម្រាប់កីឡាអូឡ িম্প ិកនៅប្រទេសជប៉ុនក្នុងឆ្នាំ2020ផងដែរបើតាមការគូបញ្ជាក់ពីអ្នកដឹកនាំក្រុមបានឲ្យដឹងថាក្រុមកីឡាបាល់ទាត់យុវជនអាយុក្រោម15ឆ្នាំបានធ្វើការប្រកួតពីថ្ងៃទី29ខែមិថុនារហូតដល់ថ្ងៃទី5ខែកក្កដាក្នុងនោះលើកទី1ក្រុមកម្ពុជាប្រកួតជាមួយនឹងក្រុមជម្រើសយុវជនអាយុក្រោម15ឆ្នាំរបស់ប្រទេសជប៉ុនដោយការប្រកួតចាញ់ក្រុមជប៉ុន5ទល់នឹង1ប្រកួតចាញ់ក្រុមជម្រើសជាតិវៀតណាម1ទល់នឹង0ចាញ់ក្រុមលីករបស់ជប៉ុន1ទល់នឹង0និងទាត់ស្មើ2ទល់នឹង2ជាមួយនឹងក្រុមប្រទេសថៃបន្ទាប់ពីបានស្នាក់អាស្រ័យនៅទីក្រុងតូក្យូរយៈពេល3ថ្ងៃដើម្បីអញ្ជើញចូលរួមកិច្ចប្រជុំកំពូលមេគង្គជប៉ុនលើកទី7ដែលបានបញ្ចប់ទៅប្រកបដោយលទ្ធផលដ៏ត្រចះត្រចង់រួចមកនៅព្រឹកថ្ងៃទី5ខែកក្កដាឆ្នាំ2015សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងគណៈប្រតិភូជនគូរាជរដ្ឋាភិបាលកម្ពុជាបានអញ្ជើញធ្វើដំណើរចាក់ចេញពីចំណតអាកាសយានដ្ឋានអន្តរជាតិហាណេដាទីក្រុងតូក្យូតាមយន្តហោះពិសេសរបស់ព្រះរាជាណាចក្រកម្ពុជាក្នុងដំណើរអញ្ជើញទៅបំពេញទស្សនកិច្ចផ្លូវការទៅកាន់ទីក្រុងគីតាក្យូស៊ូខេតហ្វូគូអូកានិងទីក្រុងជីម៉ូណូស៊ីគីខេតយ៉ាម៉ាគូជីដែលជាមណ្ឌលបោះឆ្នោតរបស់ឯកឧត្តមស៊ិនសូអាបេនាយករដ្ឋមន្ត្រីជប៉ុននៅចំណតអាកាសយានដ្ឋានគីតាក្យូស៊ូវត្តមាននៃការអញ្ជើញដល់របស់សម្តេចតេជោនាយករដ្ឋមន្ត្រីនិងគណៈប្រតិភូត្រូវបានការធ្វើគារវកិច្ចស្វាគមន៍យ៉ាងកក់ក្តៅបំផុតពីឯកឧត្តមលោកជំទាវថ្នាក់ដឹកនាំក្រុងគីតាក្យូស៊ូជាច្រើនរូបនៅទីក្រុងស៊ីម៉ូណូស៊ីគីខេតយ៉ាម៉ាគូជីសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងគណៈប្រតិភូជនគូរាជរដ្ឋាភិបាលកម្ពុជាអញ្ជើញទស្សនាផ្សារត្រីដ៏ល្បីល្បាញក្នុងទីក្រុង
ជីម៉ូណូស៊ីគីខេតយ៉ាម៉ាគូជីប្រទេសជប៉ុនសម្តេចតេជោនាយករដ្ឋមន្ត្រីនិងគណៈប្រតិភូរាជរដ្ឋាភិបាលកម្ពុជាអញ្ជើញទស្សនាដោយផ្ទាល់ពីការលក់ដូររបស់ប្រជាពលរដ្ឋជប៉ុនក្នុងទីផ្សារលក់ត្រីដ៏ល្បីល្បាញបំផុតនេះផ្សារលក់ត្រីដ៏ទំនើបនេះត្រូវបានបង្កើតឡើងដោយយូឡុងណាស់មកហើយពោលគឺជាប្រជាពលរដ្ឋក្នុងតំបន់នេះមានមុខរបរជាអ្នកប្រកបរបរនេសាទសមុទ្រទឹកប្រៃនិងនេសាទទឹកសាបដែលជាផ្នែកមួយនៃដែនដីដ៏សម្បូរបែបនេះទីក្រុងស៊ីម៉ូណូស៊ីគីខេតយ៉ាម៉ាគូជីគឺជាដែនកោះមួយដែលមានខ្សែទឹកសមុទ្រជាប់នឹងសាធារណរដ្ឋប្រជាមានិតចិននិងសាធារណរដ្ឋកូរ៉េនិងស្ថិតនៅភាគខាងជើងនៃទីក្រុងតូក្យូប្រទេសជប៉ុនប្រជាពលរដ្ឋមានមុខរបរជាអ្នកនេសាទនិងបានប្រែក្លាយពីការនេសាទនិងការលក់ដូរត្រីគ្រប់ប្រភេទឲ្យក្លាយទៅជាតំបន់ទេសចរប្រកបដោយការទាក់ទាញបំផុតក្នុងចំណោមប្រជាជនជប៉ុនក្នុងមួយឆ្នាំមួយឆ្នាំមានប្រជាពលរដ្ឋជប៉ុនប្រមាណពី1,300,000នាក់ទៅ2,000,000នាក់មកពីគ្រប់ទិសទីក្នុងប្រទេសជប៉ុនបានមកទទួលទានត្រីដ៏មានរសជាតិនៅក្នុងតំបន់នេះដោយបានធ្វើឲ្យតំបន់នេះមានការផ្លាស់ប្ដូរមុខមាត់ថ្មីតាមរយៈការអភិវឌ្ឍនៅនឹងកន្លែងផ្ទាល់តែម្ដងប្រជាពលរដ្ឋជប៉ុនដែលបានមកកាន់ទីនេះប្រសិនជាពួកគេមិនបានទទួលទានត្រីក្នុងតំបន់នេះគឺប្រកាសណាស់ថាពួកគេហាក់មិនបានស្គាល់ដែនកោះដ៏អស្ចារ្យមួយផងដែរដោយសារតែភាពល្បីល្បាញនេះធ្វើឲ្យតំបន់នេះទទួលបាននូវការទាក់ទាញនិងការពេញនិយមពីសំណាក់ប្រជាពលរដ្ឋទូទៅរួមទាំងអ្នកទេសចរអន្តរជាតិនានាផងដែរជាមួយនឹងការអញ្ជើញទស្សនាដល់ទីកន្លែងសម្តេចតេជោនាយករដ្ឋមន្ត្រីបានទទួលនៅសាច់ត្រីស្រស់ដែលផ្ដល់ជូនដោយអ្នកលក់ក្នុងទីផ្សារបើតាមការអះអាងពីមន្ត្រីថ្នាក់ដឹកនាំផ្សារដ៏ទំនើបនោះបានឲ្យដឹងថាជាធម្មតាប្រជាពលរដ្ឋបានធ្វើការនេសាទរបស់ពួកគេក្នុងនាមជាលក្ខណៈគ្រួសារហើយអ្វីដែលពិសេសទៅទៀតនោះសាច់ត្រីធម្មជាតិទាំងអស់មានរសជាតិឆ្ងាញ់ពិសេសយ៉ាងពិតប្រាកដបំផុតដែលយើងមិនអាចមើលរំលងបានផ្សារលក់ផលិតផលសាច់ត្រីដ៏ទំនើបនេះក្រៅពីការលក់រាយជូនភ្ញៀវទេសចរក៏ដូចជាប្រជាពលរដ្ឋរស់នៅក្នុងទីក្រុងនិងប្រជាពលរដ្ឋមកពីតំបន់ផ្សេងៗទៀតនោះទីផ្សារនេះក៏បានធ្វើការលក់ដុំសម្រាប់ធ្វើការនាំចេញទៅកាន់ទីផ្សារអន្តរជាតិធំៗផងដែរនៅក្នុងឱកាសនៃការអញ្ជើញទស្សនាដោយផ្ទាល់នោះសម្តេចតេជោនាយករដ្ឋមន្ត្រីបានទទួលនូវការស្វាគមន៍យ៉ាងស្និទ្ធស្នាលពីសំណាក់ប្រជាពលរដ្ឋដែលជាអាជីវករអ្នកទេសចរដែលមានវត្តមានទិញផលិតផលសាច់ត្រីក្នុងទីផ្សារដ៏ទំនើបនោះផងដែរសម្តេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍ថ្លែងនូវការកោតសរសើរនិងវិនិច្ឆ័យខ្ពស់ចំពោះថ្នាក់ដឹកនាំមូលដ្ឋានដែលបានខិតខំថែរក្សានិងអភិរក្សទីផ្សារឲ្យស្ថិតនៅគង់វង្សជាពិសេសគឺការប្រែក្លាយតំបន់នេះឲ្យក្លាយទៅជាតំបន់ទេសចរប្រកបដោយការទាក់ទាញបំផុតរបស់ប្រទេសជប៉ុនសូមបញ្ជាក់ថាគីតាឃ្យូស៊ូគឺជាទីក្រុងមួយដែលបានបង្កើតឡើងនៅឆ្នាំ1963មានផ្ទៃកលាទំហំជាង486គីឡូម៉ែត្រក្រឡានិងមានប្រជាជនរស់នៅជាង983ពាន់នាក់ទីក្រុងគីតាឃ្យូស៊ូមានរោងចក្រ Nippon Steel Corporation Zerin Company ដែលមានជំនាញខាងផែនទីនិងបង្កើត
សូវៀនីវីចរោងចក្រតូតូដែលផលិតចានបង្គន់ល្បីឈ្មោះក្រុមហ៊ុនយ៉ាស្កាវ៉ានិងក្រុមហ៊ុន Star Flyer ជាក្រុមហ៊ុនអាកាសចរដែលមានការិយាល័យកណ្ដាលក្នុងទីក្រុងនៅឆ្នាំ2009 Bristol Corporation បានបើកស្នាក់ការក្នុងទីក្រុងនេះដើម្បីផលិតកៅស៊ូកង់រថយន្តប្រភេទធំសម្រាប់រថយន្តក្នុងវិស័យសំណង់និងរូបរោងរ៉ែបន្ទាប់មកនៅវេលាថ្ងៃត្រង់នោះដែរឯកឧត្តមតូមូអាគីណាកាអូអភិបាលក្រុងសឺម៉ូណូស៊ីគីបានប្រពរៀបចំពិធីទទួលទានអាហារថ្ងៃត្រង់ជូនសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងគណៈប្រតិភូជនខ្ពស់រាជរដ្ឋាភិបាលកម្ពុជាដែលបានចំណាយពេលវេលាដ៏មានតម្លៃបំផុតអញ្ជើញមកទស្សនាទីក្រុងសឺម៉ូណូស៊ីគីខេត្តយ៉ាម៉ាគូជីលើទឹកដីដ៏ពិសិដ្ឋនេះអាចដំម៉ូតូអាគីណាកាអូអភិបាលក្រុងស៊ីម៉ូណូស៊ីគីមានប្រសាសន៍ថ្លែងនៅអំណរគុណយ៉ាងជ្រាលជ្រៅនិងសូមសម្ដែងនៅការធ្វើគៀវកិច្ចយ៉ាងកក់ក្ដៅបំផុតក្នុងនាមថ្នាក់ដឹកនាំនិងប្រជាជនទីក្រុងស៊ីម៉ូណូស៊ីគីជូនចំពោះវត្តមានដ៏ឧត្តមឧត្តមរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនិងគណៈប្រតិភូដែលបានចំណាយពេលវេលាដ៏មានតម្លៃអញ្ជើញមកទស្សនាដែនដីដ៏ពិសិដ្ឋនេះនៅក្នុងពិធីដ៏មានអត្ថន័យនោះដែរឯកឧត្តមអភិបាលក្រុងស៊ីម៉ូណូស៊ីគីមានប្រសាសន៍ថានេះជាលើកទី1ហើយដែលមានដឹកនាំប្រមុខរដ្ឋាភិបាលនៃប្រទេសមេគង្គដែលបានអញ្ជើញមកធ្វើទស្សនកិច្ចផ្សារត្រីដ៏ល្បីល្បាញបំផុតនេះដែលនោះបានបង្ហាញអើឃើញពីការយកចិត្តទុកដាក់បំផុតពីសំណាក់សម្ដេចតេជោនាយករដ្ឋមន្ត្រីចំពោះទំនាក់ទំនងជាប្រពៃណីនៃប្រទេសយើងទាំងពីរកម្ពុជាជប៉ុនក្នុងពិធីទទួលទានអាហារថ្ងៃត្រង់នោះដែរឯកឧត្តមអភិបាលក្រុងស៊ីម៉ូណូស៊ីគីបានជម្រាបជូនសម្ដេចតេជោនាយករដ្ឋមន្ត្រីពីសក្តានុពលកំណើនសេដ្ឋកិច្ចនិងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋរស់នៅទីក្រុងស៊ីម៉ូណូស៊ីគីជូនសម្ដេចដែលចូលនាយករដ្ឋមន្ត្រីនិងគណៈប្រតិភូបានស្វែងយល់ផងដែរជាការឆ្លើយតបសម្ដេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍ថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតជូនចំពោះថ្នាក់ដឹកនាំនិងប្រជាពលរដ្ឋទីក្រុងស៊ីម៉ូណូស៊ីគីដែលបានទទួលបដិសន្ធរកិច្ចនិងស្វាគមន៍យ៉ាងកក់ក្ដៅបំផុតចំពោះវត្តមានរបស់សម្ដេចនិងគណៈប្រតិភូរាជរដ្ឋាភិបាលកម្ពុជាមកកាន់ទីក្រុងស៊ីម៉ូណូស៊ីគីដ៏ស្រស់បំព្រងនេះសម្ដេចតេជោនាយករដ្ឋមន្ត្រីក៏បានគូបញ្ជាក់ពីភាពជាអ្នកជិតខាងល្អនៃទំនាក់ទំនងកិច្ចសហប្រតិបត្តិការនៃប្រទេសទាំងពីរប្រជាជនទាំងពីរដែលបានឈានដល់ភាពជាដៃគូយុទ្ធសាស្ត្រហើយនៅពេលខាងមុខថ្នាក់ដឹកនាំទាំងពីរនឹងខិតខំជំរុញទំនាក់ទំនងនៃប្រទេសទាំងពីរឲ្យឈានដល់ភាពជាដៃគូយុទ្ធសាស្ត្រទូលំទូលាយ។